ថ្ងៃនេះខ្ញុំនឹងនិយាយអំពីរឿងលោក Honda ណាហើយខ្ញុំជឿបងប្អូនស្គាល់ហើយតើកែម៉ូតូ Honda ឬក៏ឡាន Honda ខ្ញុំជឿថាបងប្អូនស្គាល់ស្វាគមន៍មកកាន់ Channel Success Review ដែលយើងនិយាយអំពីផ្នត់គំនិតអាជីវកម្មនិងចំណេះដឹងហិរញ្ញវត្ថុលោក Honda គាត់ចេញពីអ្នកមែនទេគាត់វិស្វករខាងអគ្គិសនីគាត់វិស្វករខាងអគ្គិសនីហើយគាត់ធ្វើការនៅពលានយន្តហោះបងប្អូនបែបជាដឹងថាក្រោយសង្គ្រាមលោកលើកទី2ជប៉ុនចាញ់សង្គ្រាមហើយធ្លាក់ចូលក្នុងប្រទេសក្រីក្រចឹងហើយប្រជាជនជប៉ុនទាំងអស់ត្រូវតែខិតខំធ្វើការណាចឹងគ្រួសារលោក Honda ក៏ដោយគ្រួសារជប៉ុនផ្សេងទៀតក៏ដោយត្រូវតែធ្វើការចឹងគាត់និងប្រពន្ធគាត់ត្រូវធ្វើការទាំងពីរនាក់ហើយដូចបងប្អូនបានដឹងប្រទេសជប៉ុនគឺជាប្រទេសដែលសម្បូរដោយភ្នំមានន័យថាផ្ទៃដីប្រមាណ 75% ជាតំបន់ខ្ពង់រាបភ្នំឡើងចុះទៅវាទំនាបមានប្រមាណតែ 20% អីទេណាចឹងហើយប្រពន្ធលោក Honda គាត់ត្រូវជិះកង់ទៅធ្វើការជិះកង់ធាក់កង់ឡើងភ្នំចុះភ្នំទៅណាចឹងចំណាយពេលច្រើនហើយហត់ហើយលោក Honda ហ្នឹងគាត់ក៏នឹកអាណិតប្រពន្ធគាត់ចេះតែសម័យថាបើប្រភរិយាគាត់មានម៉ូតូមួយជិះធ្វើការប្រហែលជាងាយស្រួលនឹងជួយកាត់បន្ថយភាពហត់នឿយបានច្រើនក៏ប៉ុន្តែសម័យនោះម៉ូតូថ្លៃដោយសារម៉ូតូភាគច្រើនផលិតពីអឺរ៉ុបមកនិងពីសហរដ្ឋអាមេរិកជាដើមមួយរាប់ពាន់ដុល្លារអញ្ចឹងទៅគាត់អត់មានលុយទិញហើយគាត់ចេះតែប្រាថ្នាចង់បានម៉ូតូមួយឲ្យប្រពន្ធអញ្ចឹងគាត់សម័យច្រើនគាត់សម័យថាបើសិនជាកង់ប្រពន្ធគាត់ហ្នឹងប្រើម៉ូទ័រមានអ្នកចុចកុងតាក់ទៅកង់នឹងវាទៅមុខដោយមិនបាច់ធាក់គាត់ចេះសម័យចឹងថ្ងៃមួយគាត់ក៏យកបានដុំម៉ូទ័រតូចមួយពីពលានយន្តហោះដែលគេបោះចោលម៉ូទ័រចាស់មួយអញ្ចឹងគាត់ក្រោយម៉ោងធ្វើការនឹងគាត់ចំណាយពេលជាច្រើនសម្រាប់ច្នៃប្រឌិតយកម៉ូទ័រនឹងចងភ្ជាប់ជាមួយក៏ប៉ុន្តែការច្នៃប្រឌិតនោះអត់ដំណើរការគាត់ចាយពេលច្រើនក្នុងការសាកល្បងសាកហើយសាកទៀតសាកហើយសាកទៀតរហូតទៅដល់ថ្ងៃមួយម៉ូទ័រហ្នឹងភ្ជាប់ជាមួយកង់ទៅចុចកុងតាក់ទៅវាភ្ជាប់គ្នាបានន័យថាកង់ហ្នឹងវាវិលណាចឹងហើយក៏គាត់ឲ្យប្រពន្ធគាត់សាកកង់ម៉ូទ័រហ្នឹងចឹងសាកទៅវាដើររួចវាដើរស្រួលចឹងពេលព្រលឹមឡើងប្រពន្ធគាត់ក៏ជិះអាកង់ម៉ូទ័រហ្នឹងទៅធ្វើការណាហើយរាល់ដងគាត់ជិះជាក្រុមស្ត្រីអ្នកជិតខាងនឹងជិះជាមួយគ្នាព្រោះថ្ងៃនេះដោយសារកង់គាត់ម៉ូទ័រចឹងគាត់ទៅដល់មុនគេណាគួយចាំគេ1ម៉ោងអញ្ចឹងទៅព្រោះវាលឿនត្រឡប់មកអញ្ចឹងដែរគាត់មកមុនគេ1ម៉ោងអញ្ចឹងទៅដាំបាយដាំអីឲ្យប្តីទទួលទានទៅណាអញ្ចឹងអ្នកធ្វើឲ្យស្ត្រីដែលជាភរិយាជុំវិញគាត់ចំណែនអញ្ចឹងហើយបានប្រពន្ធនៅក្បែរផ្ទះហ្នឹងក៏ប្រាប់ប្តីថាចង់បានកង់ម៉ូទ័រដូចប្រពន្ធលោក Honda ណាបើមិនបានកង់ម៉ូទ័រទេជប់ទៅធ្វើការហើយណាគាត់ដាក់សម្ពាធលើស្វាមីគាត់អញ្ចឹងទៅស្រុកជប៉ុនគេចូលចិត្តសាកេនោះស្រាសសាកេនោះអញ្ចឹងហើយបរោះទាំងនោះក៏យកស្រាសាកេមកសោកលោក Honda ណាដើម្បីឲ្យលោក Honda ធ្វើកង់ម៉ូទ័រឲ្យហើយលោក Honda ថាអត់ពិបាកទេទិញម៉ូទ័រមកគាត់ធ្វើឲ្យហើយណាអញ្ចឹងគេទិញម៉ូទ័រមកគាត់ភ្ជាប់កង់ឲ្យគេទិញម៉ូទ័រមកគាត់ភ្ជាប់កង់ឲ្យអញ្ចឹងណាអញ្ចឹងទៅថ្ងៃមួយមកភូមិហ្នឹងនារីហ្នឹងក៏ជិះកង់ម៉ូទ័រទៅធ្វើការទាំងអស់គ្នាអញ្ចឹងវាតាក់ភ្នែកអ្នកភូមិជិតខាងអញ្ចឹងគេល្បីថាលោក Honda ហ្នឹងបកកែធ្វើកង់ម៉ូទ័រហ្នឹងគេក៏មកសុំលោក Honda ជួយធ្វើប៉ុន្តែពេលនេះគាត់លែងធ្វើឲ្យ free ដល់អត់យកលុយទៀតហើយគាត់ចាប់ផ្ដើមយកលុយណាព្រោះគាត់ត្រូវជួលអ្នកបច្ចេកទេសជាងមួយចំនួនមកជួយគាត់អញ្ចឹងពេលនោះល្បីល្បាញណាកង់ម៉ូទ័រគាត់ណា
ល្បីល្បាញដល់អ្នកជិតខាងល្បីល្បាញពីភូមិមួយទៅភូមិមួយពីតំបន់មួយទៅតំបន់មួយអញ្ចឹងគាត់លក់តែកង់ម៉ូទ័រទេណាក៏ប៉ុន្តែសុបិនរបស់លោក Honda វាធំជាងកង់ម៉ូទ័រអញ្ចឹងគាត់បានគិតរហូតទៅដល់ការច្នៃប្រឌិតកង់ហ្នឹងឲ្យទំនើបជាងមុនណាគឺបងណាតន់ឬក៏ចំនួនឪពុកខ្ញុំចំនួនពូខ្ញុំឆ្នាំ6ផ្លាយឆ្នាំ7ផ្លាយហ្នឹងគេប្រើម៉ូតូគេហៅ Select ណាឆ្នាំ6ផ្លាយ7ផ្លាយហ្នឹងបងម្នាក់ដែលមានម៉ូតូ Select ហ្នឹងមួយជិះហ្នឹងសម្បើមណានៅភ្នំពេញយើងណានៅស្រុកខ្មែរយើងនោះហើយគឺជាស្នាដៃរបស់លោក Honda ដែលច្នៃពីកង់ម៉ូទ័រទៅជាម៉ូតូគេហៅ Select ហ្នឹងណារាងដូចកង់អញ្ចឹងប៉ុន្តែវាមានម៉ូទ័រណាធាក់ទៅហើយក្រោយមកក៏វិវត្តទៅជា Mobilite ណាខ្ញុំចាំកាលខ្ញុំនៅក្មេងៗអ្នកណាមាន Mobilite មួយជិះលុយឆ្នាំ8ជាងសូម្បីតែចូលដល់ឆ្នាំ90ហើយក៏មានតែគេប្រើក៏មាននៅគេប្រើដែរ Mobilite នោះហើយថ្លៃបើតាមខ្ញុំចាំសម័យនោះណាហើយការច្នៃប្រឌិតមិនចប់ប៉ុណ្្នឹងទេក្រោយមកគាត់ច្នៃទៅជាម៉ូតូបើតាមខ្ញុំចាំនៅការខ្ញុំរៀននៅសាលាប្រសិទ្ធវត្តឬក៏សាលាភ្នំពេញហ្នឹងគេប្រើម៉ូតូអាស្ទាំងអាគប់អាកថោជាដើមណាឬក៏ក្រោយមកមាន Dream Song អា Dream 100ហ្នឹងហើយ Dream ហ្នឹងគឺជា motor គឺជាពាក្យស្លោករបស់ក្រុមហ៊ុនណាមានន័យថា chasing the dream តាមប្រជែងជាមួយនឹងសុបិនហើយគាត់អត់ចប់ព្រមហ្នឹងទេក៏ប៉ុន្តែជាចៃដន្យពេលដែលគាត់ធ្វើម៉ូតូធ្វើអីរីចម្រើនហើយសេដ្ឋកិច្ចជប៉ុនធ្លាក់ដុនដាបមែនតើគេហៅថា economic concession ហ្នឹង recession ហ្នឹងមានន័យថាអត់មានលុយជាជនអត់មានលុយចាយលំបាកវេទនាអញ្ចឹងទៅអញ្ចឹងក៏អត់សង្ឃឹមក្នុងការលក់ផលិតផលគាត់ក្នុងស្រុកទេអញ្ចឹងទីផ្សារធំរបស់គាត់គឺនៅអឺរ៉ុបនិងអាមេរិកប៉ុន្តែចូលទៅអឺរ៉ុបអត់ឈ្នះម៉ូតូពួកអឺរ៉ុបទេម៉ូតូអាល្លឺម៉ង់ម៉ូតូអង់គ្លេសម៉ូតូបារាំងអីគេល្បីល្បាញជាងណាទៅអាមេរិកក៏ពិបាកអញ្ចឹងហើយមានព្រឹត្តិការណ៍មួយមានការប្រណាំងម៉ូតូធំនោះណាអញ្ចឹងលោក Honda ជឿជាក់តែមួយគត់តរាបណាម៉ូតូគាត់ប្រណាំងមិនឈ្នះគេទេ Honda ហ្នឹងគ្មានន័យទេព្រោះសម័យនោះគេអត់ឲ្យតម្លៃរបស់នៅអាស៊ីទេគ្រឿងម៉ាស៊ីនហើយជប៉ុនពេលនោះធ្វើឡានក៏មិនកើតធ្វើម៉ូតូក៏មិនកើតអញ្ចឹងគេអត់ល្បីដូចឥឡូវទេរបស់ហ្នឹងពិបាកប្រើបាក់កសាងទំនុកចិត្តអញ្ចឹងគាត់បានបង្ហាត់អ្នកប្រណាំងម៉ូតូគាត់ឲ្យខំប្រឹងប្រែងប្រណាំងធ្វើម៉ូតូឲ្យល្អប្រណាំងឲ្យឈ្នះគេណាអញ្ចឹងគាត់មានការបញ្ញាចិត្តដ៏ខ្ពង់ខ្ពស់ធ្វើមិនប្រណាំងឲ្យឈ្នះគេព្រោះគាត់ដឹងថាបើប្រណាំងមិនឈ្នះទេក្រុមហ៊ុនគាត់នឹងខ្សែទន់ហើយគេអត់ប្រើប្រដាប់ប្រដារបស់គាត់ទេម៉ូតូគាត់ទេអញ្ចឹងពេលព្រឹត្តិការណ៍ប្រណាំងពិភពលោកនឹងកើតឡើង Honda ឈ្នះទាំងអស់ពានលេខ1លេខ2លេខ3គឺ Honda យកទាំងអស់ខ្ញុំចាំមិនច្បាស់ទេដូចបានពានលេខ5អីទៀតខ្ញុំមិនដឹងប៉ុន្តែលុបដាប់ពាន1 2 3ហ្នឹងម៉ូតូ Honda យកទាំងអស់អញ្ចឹងចាប់ពីពេលនោះមកពិភពលោកគេល្បីល្បាញនឹងម៉ូតូ Honda អញ្ចឹងគាត់ស្រួលលក់ណាហើយក្រោយមកមិនព្រមតែធ្វើម៉ូតូទេគាត់ចាប់ដើមធ្វើឡានណាហើយពេលដែលគាត់ប្រកាសធ្វើឡានរដ្ឋាភិបាលបច្ចុប្បន្នរដ្ឋាភិបាលថាជប៉ុនធ្វើឡានច្រើនហើយមាន Toyota មាន Subaru មាន Nissan មានអីច្រើនណាអញ្ចឹងក្រុមហ៊ុន Honda ធ្វើតែម៉ូតូទៅមិនគួរធ្វើឡានទេលោក Honda ថារឿងរដ្ឋគួរតែធ្វើកិច្ចការរបស់រដ្ឋទៅរឿងខ្ញុំឯកជនខ្ញុំធ្វើអីស្អីតែខ្ញុំណាលោក Honda គាត់មនុស្សរឹងរូសអញ្ចឹងគាត់ថាមិនមែនខ្ញុំធ្វើម៉ូតូខ្ញុំនៅធ្វើម៉ូតូមួយជីវិតទេអញ្ចឹងបាទគាត់ងាកទៅធ្វើឡានណាបងស្គាល់ឡាន Honda ហើយប៉ុន្តែ Honda នៅស្រុកខ្មែរដូចមិនសូវជានិយមទេប៉ុន្តែបងជឿទៅស្រុកថៃ Honda ច្រើនណាស់ខ្ញុំគិតថាប្រហែលជាខ្ទង់ 50% អីវាប្រជែងជាមួយនឹង Corolla ជាមួយនឹងអីសម្បើម Honda នោះខ្លាំងព្យាប្រតិភាពនៅស្រុកថៃខ្លាំងឡាន Honda ហើយមិនចប់ប៉ុណ្្នឹងទេ Honda ក៏បានបង្កើតយន្តហោះ Jet យន្តហោះសម្រាប់សេដ្ឋីមហាសេដ្ឋីគេជិះជាលក្ខណៈគ្រួសារណាហើយលោក Honda ក៏ស្លាប់បើតាមខ្ញុំចាំនៅឆ្នាំ2004ប្រហែល2004គាត់ស្លាប់ហើយប៉ុន្តែក្រុមហ៊ុនគាត់មិនស្លាប់ទេណាបងស្គាល់ហើយក្រុមហ៊ុន Honda នោះអញ្ចឹងសាច់រឿងរបស់ Honda ចប់ប៉ុណ្ណេះណាហើយខ្ញុំចង់ចែករំលែកពីគេហៅកតិរបស់សាច់រឿងនេះ
គឺក្រុមហ៊ុនមហាយៈមួយចាប់ផ្ដើមពីបានដៃទៅទេណាអត់មានចាប់ផ្ដើមពីលុយរាប់លានទេហើយគ្រាន់តែជាកតិមួយសម្រាប់យុវជនខ្មែរកុំឲ្យសុញកុំឲ្យគិតថាអត់លុយធ្វើអីមិនកើតកុំឲ្យជួបឧបសគ្គតិចតួចខ្លាចគេណាអញ្ចឹងរឿងរ៉ាវរបស់លោកហុងដានេះគឺជាផ្នែកមួយនៃរឿងរ៉ាវរបស់សហគ្រិននានាភាគច្រើនដែលចេញពីមនុស្សលំបាកចេញពីគ្រួសារអ្នកអត់មានលុយណាអញ្ចឹងលោកហុងដាក៏ជាផ្នែកមួយនៃបុគ្គលម្នាក់ដែលអត់មានលុយដែរហើយគាត់អាចចាប់ផ្ដើមពីសុបិនមួយគ្រាន់តែចង់ឲ្យប្រពន្ធមានម៉ូតូជិះណាអញ្ចឹងក្រៅពីធ្វើចង់ឲ្យបានម៉ូតូបានសម័យអត់ម៉ូតូធ្វើកង់ម៉ូទ័រអញ្ចឹងគាត់មិនតែធ្វើឲ្យតែប្រពន្ធគាត់ជិះទេក្រោយមកប្រទេសមកជប៉ុនមានកង់ម៉ូទ័រជិះហើយក្រោយមកខ្លាយជាម៉ូតូហើយបងណាជិះម៉ូតូ Honda បានទៅរៀនបានទៅធ្វើការជិះឡាន Honda អីសូមអរគុណលោក Honda បាទខ្ញុំពិបាកចាំឈ្មោះគាត់វែងខ្ញុំមិនប្រកែកចាំឈ្មោះជប៉ុនពិបាកអានណាបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយ like comment ហើយ subscribe រួចដាក់សញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានការទស្សនាវីដេអូជាច្រើន